បាទតេជុននៅព្រឹកថ្ងៃទី19ខែតុលា2020នេះដែរក្រសួងសាធារណការនិងដឹកជញ្ជូនបានបើកសិក្ខាសាលាពិគ្រោះយោបល់ជួយការជ្រើសរើសទីតាំងផ្លូវខ្សែក្រវាត់ក្រុងទី4ដែលជាផ្លូវប្រព័ន្ធថ្នល់ងាយស្រួលក្នុងការធ្វើចរាចរណ៍និងដឹកជញ្ជូនទំនិញដែលជាកលិបផ្ដល់ភាពងាយស្រួលដល់ប្រជាពលរដ្ឋប្រកបអាជីវកម្មមុខជំនួញបានគ្រប់ប្រភេទជាលទ្ធផលនៃសិក្ខាសាលាពិគ្រោះយោបល់ព្រឹកមិញនេះក្រសួងសាធារណការនិងដឹកជញ្ជូនបានតាមបង្ហើបអំពីទីតាំងច្បាស់លាស់ណាមួយនោះទីដើម្បីស្ថាបនាផ្លូវក្រវាត់ក្រុងទី4នោះដោយក្រសួងក្រុងតែបញ្ជាក់ថាផ្លូវថ្មីនេះនឹងសាងសង់បន្ទាប់ពីគម្រោងសាងសង់ផ្លូវក្រវាត់ក្រុងទី3បានបញ្ចប់កន្លងមកអាចារ្យរដ្ឋមន្ត្រីសរុបមន្ត្រីសុនចាន់ថុលធ្លាប់បានលើកឡើងថាចំពោះទីតាំងនៃការស្ថាបនាផ្លូវក្រវាត់ក្រុងទី4នេះនឹងមិនបញ្ចេញជាសាធារណៈនោះទីព្រោះបារម្ភពីការកើនឡើងនៃតម្លៃដីនៅជុំវិញតំបន់នោះយ៉ាងណាក៏ដោយគម្រោងផ្លូវក្រវាត់ក្រុងទី4នេះនឹងមានវិសាលភាពធំជាងគម្រោងផ្លូវក្រវាត់ក្រុងមុនចំណែកឯទំហំថវិកាស្ថាបនាក៏នឹងចំណាយច្រើនជាងមុនដែរជួយវិញការពិភាក្សាពីគ្រូយោបល់នៅទីស្តីការក្រសួងព្រឹកមិញមានការចូលរួមពីក្រសួងពាក់ព័ន្ធនានាចំនួន8ស្ថាប័នព្រមទាំងមានក្រុមហ៊ុនឯកជនក្នុងស្រុកនិងអន្តរជាតិចូលរួមប្រមាណជា10ក្រុមហ៊ុនគូជំរាបជូនថានៅក្នុងរាជធានីភ្នំពេញមានផ្លូវក្រវាត់ក្រុងចំនួន2ខ្សែហើយដែលបានដាក់ឲ្យប្រើប្រាស់ចំណែកឯផ្លូវក្រវាត់ក្រុងទី3កំពុងស្ថាបនាបន្តរួចរាល់នៅឡើយហើយផ្លូវនេះនឹងបញ្ចប់ការស្ថាបនានៅឆ្នាំ2022ខាងមុខ